កងស្ថិតក្នុងចិត្តខ្ញុំជាឋានរបស់ព្រះជារំតាមបានសុខុមដែលខ្ញុំស្នេហាចិត្តភាពទាំងឡាយបដផ្សាយគុណធាគឺជាគ្រឿងអលង្ការមករចនាឋិតនិធានកែណោះនារីបំផានអមតែលម្អដូចងោពេលពុំទុំលើបាទូកតែងសំត្រឹងត្រង់បងបែញរលឹបរលុងយ៉ាងពោផងដូចតែណរៃចិត្តក្រោយគុណអរុណរៀងរះទូកនេះដែលដាំសម្រាប់ប្រទេសទេសភាពមកប្រពៃជាប់ចិត្តក្រោយគុណបានយន់សម័យរលោករងនឹងចាំងរះស្មីដូចពេញឆ្នៃត្រាញ់ចំណាទាំងឆ្លងពណ៌គ្រប់យ៉ាងអង្គុយក្រោមតាមកោកាអាងឧទ្ទិដល់ខ្លាកាយគុណអរុណរៀងរះទូកនេះដាំសម្រាប់ប្រទេសទេសភាពប្រពៃជាប់ចិត្តកាយគុណតាមយន់សម័យរលកលេងចាំងរះស្មីដូចពេញឆ្នៃត្រាញ់ចិនឆ្លោះពណ៌ក្រុមយ៉ាងអង្គុយត្រោតាមកងកាងបំអាងឧទ្ទិដល់ខ្លា